ការប្រាជីវកម្មទ្រង់នៃប្រទេសនៅក្នុងស្រុកអាចបងការណិជ្ជកម្មនៅក្នុងទំហំជាង58ពាន់លានដុល្លារជាប្រចាំឆ្នាំឬស្មើនឹង9%នៅក្នុងប្រទេសកម្ពុជាឡើយនឹងវៀតណាមនេះបយងតាមការស្ទង់មតិធនីកីក្នុងស្រុកក្នុងប្រទេសទាំងបីនិងពាណិជ្ជកររាប់រយអ្នកនៅក្នុងប្រទេសវៀតណាមរបស់សជីវកម្មហេរង្វត្តុអន្តរជាតិ IFC និងអង្គការពាណិជ្ជកម្មពិភពលោក WTO យ៉ាងណាកតាមការស្ទង់មតិលើដាននេះរ៉េងបេទីនៅក្នុងស្រុកត្រូវបានគេប្រាប់ប្រាស់ពីទិន្នន័យនៅក្នុងចំណោមប្រជាទាំងបីនេះចេះតែនៅក្នុងឆ្នាំ2022ទុននីគារក្នុងស្រុកកម្ពុជានិងឡាវផ្ដាល់ការគ្រប់គ្រងសេវាមួយនេះទៅដល់20%តែ18%ប៉ុណ្ណោះខណៈនៅក្នុងប្រទេសវៀតណាមវិញផ្ដាល់ការគ្រប់គ្រងចំនួន21%ដែល likelihood ថាសំខាន់សំខាន់ដែលធ្វើឲលបេទីកងងារចិញ្ចែងពីការស្វែងរករ៉េបទីនៅក្នុងស្រុកនេះរួមមានដំណើការត្រួតពិនិត្យខ្ពស់និងរបៀបស្នើសុំស្មុកស្មានជាដើម នយោបាយគ្រប់គ្រងសកម្មភាពហេដ្ឋារចនាសម្ព័ន្ធអន្តរជាតិ IFC បានគូបញ្ជាក់ថាដើម្បីដោះស្រាយបញ្ហានេះចាំបាច់ត្រូវមានការសរុបសរួលនិងការចូលរួមពីអ្នកបង្កើតគោលនយោបាយវិស័យឯកជននិងស្ថាប័នហេដ្ឋារចនាសម្ព័ន្ធនានាជាដំបូងដំណ្នាក់នេះការលើកកំពស់ការយកដឹងរបស់ពាណិជ្ជករស្តីពីរបៀបទទួលបានហេដ្ឋាពាណិជ្ជកម្មក៏មានសារៈសំខាន់ផងដែរ គរបញ្ជាការថាសេវានិងពាណិជ្ជកម្មគឺជាការផ្តល់សេវាមួយរបស់ធនធានគាដើម្បីជួយគ្រប់គ្រងដល់ពាណិជ្ជករទាំងផ្នែករដ្ឋនិងឯកជនក៏ដូចជាប្រតិបត្តិការឯកសារក្នុងការធ្វើពាណិជ្ជកម្មនៅរលដំណាក់កាលនៃសកម្មភាពនាំចិញ្ចូវទាំងអស់ចាប់តាំងពីពេលចរចាកិច្ចសន្យារហូតដល់ពេលទទួលប្រាក់តាមការសិក្សារួមគ្នារបស់ IFC និង WTO នេះរែងពាណិជ្ជកម្មក្នុងស្រុកតែមានដំណ ্লাই សមរម្យ ក៏ជួយបងកើតការងារកាត់បន្ថយភាពក្រីក្រនិងធ្វើឲ្យប្រសាឡើងនៃជីវភាពប្រជាជនផងដែរ